ចាទស្សនិកជនជាទីមេត្រីលោកម៉ៃឡូសេមិនប្រធានាធិបតីនៃសាធារណរដ្ឋឆេកបានវិជ្ជមានកូវីដ-19តែប៉ុន្មានម៉ោងប៉ុណ្ណោះនៅក្រៅពេលដែលរុកលោកបានប្រកាសបិទបារក្លឹបកសាន្តក៏ដូចជាភោជនីយដ្ឋានផ្សេងៗនៅត្រឹមម៉ោង 10យប់ដើម្បីឆ្លើយតបទៅនឹងការកើនឡើងយ៉ាងគំហុកនៃករណីឆ្លងជំងឺកូវីដ-19នៅក្នុងប្រទេសនៃតំបន់អឺរ៉ុបមួយនេះ នេះបតាមការជិមផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រដែលបានជិមផ្សាយនៅព្រឹកថ្ងៃទី26/6ខែវិច្ឆិកាឆ្នាំ2021ប្រធានាធិបតីនៃសាធារណរដ្ឋឆេកលោកម៉ៃឡូសេមិនបានធ្វើតេស្តវិជ្ជមានចំពោះជំងឺកូវីដ-19តែប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីរដ្ឋាភិបាលរបស់លោកបានកំណត់ពេលឲ្យបារក្លឹបកំសាន្តនិងភោជនីយដ្ឋានជាដើមបិទទ្វារនៅត្រឹមម៉ោង10:00នាទីយប់ នៅចំពោះមុខកំណើននៃករណីឆ្លងកូវីដ-19រហូតដល់ទៅ16,800នាក់នៅក្នុងមួយថ្ងៃនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅព្រឹកថ្ងៃសុក្រទី26ខែវិច្ឆិកាឆ្នាំ2021បើតាមរដ្ឋមន្ត្រីនៃរដ្ឋាភិបាលឆេកលោកម៉ៃឡូសេមិនមានចេញអក្សរៈនោះឡើយបន្ទាប់ពីធ្វើតេស្តវិជ្ជមានកូវីដ-19ប៉ុន្តែការឆ្លងនេះបានកើតឡើងបន្ទាប់ពីប្រធានាធិបតីវ័យ73ឆ្នាំរូបនេះ ទើបតែបញ្ចប់ការសម្រាប់ព្យាបាលជំងឺរ៉ាំរ៉ៃអស់រយៈពេលជាង40ថ្ងៃនៅមន្ទីរពេទ្យយ៉ាងណាក៏ដោយលោកម៉ៃឡូសេមិនកំពុងស្ថិតនៅក្រោមការព្យាបាលនិងតាមដានអាការៈយ៉ាងដិតដល់ពីសំណាក់ក្រុមគ្រូពេទ្យនៃប្រទេសឆេកគួរបញ្ជាក់ផងដែរថាឆេកក៏មិនខុសពីប្រទេសអឺរ៉ុបដទៃទៀតនោះដែរដោយឈានចូលរដូវរងាប្រទេសនេះបាននឹងកំពុងមើលឃើញ នៅករណីឆ្លងកូវីដ-19កើនឡើងយ៉ាងគំហុកដោយឡែកប្រទេសអូទ្រីសនិងស្លូវ៉ាកដែលនៅក្បែរខាងសុទ្ធតែត្រូវបានបិទគប់ឬលុកដោនរួចទៅហើយសម្រាប់ប្រទេសឆេកវិញការរឹតបន្តឹងក៏ត្រូវបានធ្វើឡើងចំពោះការប្រារព្ធពិធីបុណ្យនិងព្រឹត្តិការណ៍កីឡាផ្សេងៗផងដែរដោយពួកគេត្រូវបានកំណត់មនុស្សឲ្យចូលរួមមិនលើសពី1,000នាក់នោះឡើយសម្រាប់កម្មវិធីនីមួយៗក៏ត្រឹមថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021 ឆែកមានករណីឆ្លងជំងឺកូវីដ-19សរុបចំនួន2,062,064ករណីហើយនៅក្នុងនោះគឺមានអ្នកស្លាប់សរុបចំនួន 32,523នាក់ និងអ្នកជាសះស្បើយឡើងវិញគឺមានចំនួន 1.79 លាននាក់ កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ